ចាសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងសេចក្តីស្រឡាញ់របស់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទចាអរគុណព្រះអង្គសម្រាប់ថ្ងៃថ្មីនេះអរគុណព្រះអង្គខ្លាំងមែនទែនដែលទ្រង់តែងតែផ្ដល់នៅអឺឯកសិទ្ធិដ៏អស្ចារ្យដែលសម្រាប់យើងទាំងអស់គ្នាដែលជាកូនរបស់ផងព្រះមានឱកាសក្នុងការចូលរួមថ្វាយបង្គំព្រះជាម្ចាស់ជាមួយនឹងតាមរយៈការ live ក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងក្រុមជំនុំព្រះយេស៊ូវស្រឡាញ់អ្នកផងដែរចាចាអរគុណព្រះអង្គបែកគ្នារយៈពេលមួយសប្តាហ៍តើពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយដែរឬទេចាសម្រាប់ចាសម្រាប់យើងខ្ញុំទាំងអស់គ្នាចាដែលក្រុមជំនុំព្រះយេស៊ូវស្រឡាញ់អ្នកសូមផ្ញើសេចក្តីរឹករលឹកសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាតាមបណ្ដាញសង្គម Facebook ដែលអឺចូលរួមថ្វាយបង្គំជាមួយនឹងក្រុមជំនុំព្រះយេស៊ូវស្រឡាញ់អ្នកផងដែរអញ្ចឹងយើងនឹងមានឱកាសក៏ដូចជាមានពេលសម្រាប់នឹងសរសើរដង្កើងព្រះអង្គជាមួយនឹងគ្នាចាចាយើងនឹងសារព្រះអង្គនៅចំនួន3បទចាគឺបទទី1ចូលយើងអោនកាយហើយបទទី2មានចេស្តាក្នុងឈាមបទទី3ព្រះយេស៊ូវសង្គ្រោះចាដូច្នេះយើងនឹងសរសើរដង្កើងព្រះអង្គជាមួយនឹងគ្នាយើងមានពេលអធិដ្ឋានបន្តិចពុកម៉ែបងប្អូនហេឡូលូយ៉ាព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គទូលបង្គំយើងខ្ញុំទាំងអស់គ្នាសូមអរព្រគុណព្រះអង្គសម្រាប់ថ្ងៃថ្មីដែលទូលបង្គំយើងខ្ញុំទាំងអស់គ្នាអឺមានឱកាសក្នុងការថ្វាយបង្គំព្រះជាម្ចាស់ជារៀងរាល់សរាល់សប្តាហ៍ក៏ដូចជាមិនមែនគ្រាន់តែជាថ្ងៃអាទិត្យព្រះអង្គប៉ុន្តែព្រះអង្គបានឲ្យកូននឹកចាំជារៀងរាល់ថ្ងៃក្នុងការអធិដ្ឋាននិងចាំយាមថ្វាយបង្គំដល់ទ្រង់ផងដែរព្រះអង្គអរគុណទ្រង់ហើយសូមឲ្យព្រះអង្គបានរៀបចំក៏ដូចជាប្រទាននៅព្រះរបស់សតទ្រង់បានគង់កណ្ដាលចំណោមដួងចិត្តទូលបង្គំយើងខ្ញុំទាំងអស់គ្នាដើម្បីទូលបង្គំយើងខ្ញុំទាំងអស់គ្នាបានលើកនឹងកើនជារឿងតសើដល់ព្រះអង្គដែលអស់ពីចិត្តអស់ពីគំនិតអស់ពីព្រលឹងវិញ្ញាណរបស់ទូលបង្គំយើងខ្ញុំទាំងអស់គ្នាផងដែរកូនអរគុណទ្រង់ក៏សូមទូលថ្វាយការតសើកើនព្រះអង្គបន្តិចទៀតនេះក្នុងព្រះនាមព្រះអង្គម្ចាស់គឺអង្គព្រះយេស៊ូវគ្រីស្ទអេមែនយើងសរសើរព្រះអង្គជាមួយនឹងគ្នាចូលយើងអោនកាយចា ចាសូមរំជើញបងប្អូនទាំងអស់គ្នាបានក្រោកឈរឡើងដើម្បីនឹងថ្វាយបង្គំព្រះអង្គជាមួយគ្នាយើងអាចក្រោកឈរក៏បានឬក៏អង្គុយចង់ថ្វាយបង្គំព្រះអង្គតាមរបៀបណាក៏បានដែរ ចូលយើងអោនកាយហើយលើកដៃឡើងប្រណមក្រថ្វាយបង្គំចំពោះព្រះវរបិតាព្រះអង្គជាព្រះដែលបង្កើតយើងរាល់គ្នាត្បិនព្រះអង្គជាព្រះរបស់ពួកយើងបានជ្រាបម្ដងទៀតជួយយើងអោនកាយហើយលើកដៃឡើងប្រណមក្រាបថ្វាយបង្គំចំពោះព្រះវរបិតាព្រះអង្គជាព្រះដែលបង្កើតយើងរាល់គ្នាត្បិនព្រះអង្គជាព្រះរបស់ពួកយើងបានចូលអរព្រះគុណព្រះអង្គដែលបានជំរាបចូលយ៉ាងស្រែកច្រៀងសរសើរព្រះដ៏មានព្រះទ្រង់ធំឧត្តមយើងខ្ញុំជារាជទ្រង់បានមកយ៉ាងរួមចាត់ក្រោបថ្វាយបង្គំព្រះអង្គយើងមានពេលអធិដ្ឋានបន្តិចបងប្អូនអរគុណទ្រង់ព្រះយេស៊ូវគ្រីស្ទសូមឲ្យព្រះអង្គនៅតែប្រទាននៅចិត្តរួបរួមទូលបង្គំយើងខ្ញុំទាំងអស់គ្នាឲ្យបានរស់នៅថ្វាយបង្គំនិងស្រឡាញ់ដល់ទ្រង់រាល់ថ្ងៃហើយសូមឲ្យទូលបង្គំយើងខ្ញុំទាំងអស់គ្នាបានបន្ទាបខ្លួនក្នុងការចោះចូលជាមួយនឹងកិច្ចការទាំងអស់ដែលទូលបង្គំយើងខ្ញុំទាំងអស់គ្នាធ្វើការថ្វាយទៅដល់ព្រះអង្គផងដែរជួយយើងអោនកាយហើយលើកដៃឡើងប្រណមក្រាបថ្វាយបង្គំចំពោះព្រះរាជបុត្រាព្រះអង្គជាព្រះដែលបង្កើតយើងរាល់គ្នាត្បិនព្រះអង្គជាព្រះរបស់ពួកយើងបានចូលព្រះគុណចូលអ ជួយយើងអោនកាយហើយលើកដៃឡើងប្រណម្ក្រាបថ្វាយបង្គំចំពោះព្រះវិញ្ញាណថ្លៃថ្លាព្រះអង្គជាព្រះដែលបងកើតយើងរាល់គ្នាត្បិនព្រះអង្គជាព្រះរូបបុត្រយើងបានចូលអរព្រះគុណសូមជ្រាបទាំងអស់គ្នា ព្រះគុណ អាមែន ព្រះអង្គដែលបានចូលព្រះ ចូលឲ្យតនទាំងអស់គ្នាបានអរព្រះគុណព្រះអង្គ យើងស្រែកច្រៀង តាមរយៈចម្រៀងតាមរយៈព្រះបន្ទូលឲ្យទូបង្គំបានលើកនឹងការសរសើរដល់ព្រះអង្គ ធំឧត្តម បាទទ្រង់គឺជាព្រះដែលធំឧត្តម ខ្ញុំជារាត្រ ហើយទូបង្គំយើងខ្ញុំគឺជារាជដែលពោរពេញដោយអំពើបាបប៉ុន្តែសូមឲ្យសេចក្តីស្រឡាញ់របស់ព្រះអង្គបានលាងអំពើបាបរបស់ព្រះអង្គដើម្បីទូបង្គំដឹងគុណនឹងការដល់ព្រះអង្គ ចូលអរព្រះ ចូលអរព្រះគុណ ព្រះអង្គដែលបានចូលព្រះចូលយ៉ាងស្រែកច្រៀងសរសើរព្រះដ៏មានរាជរងធំឧត្តមយ៉ាងខ្ញុំជារាត្រង់បានមកយ៉ាងរួមចានក្រាបថ្វាយបង្គំព្រះអង្គ មកយើងរួមចាន មកយ៉ាងរួមចានក្រាបថ្វាយបង្គំព្រះអង្គ អាមែនយើងបន្តនឹងការលើកនឹងការដល់ព្រះបន្តទៀតចាគឺនៅតំណនឹងកើនមានចេស្តានៅក្នុងឈាមចាតើអ្នកចង់រួចពីអបាបអ្នកឬអីមានចេស្តានៅឈាមនៃព្រះយេស៊ូវឬប្រាថ្នាឈ្នះការអក្រក់មានចិត្តថ្មីមានចេស្តានៅឈាមព្រះយេស៊ូវមានចេស្តាមានចេស្តាមានចេស្តាអស្ចារ្យនៅក្នុងឈាមព្រះ ឈាមពិសេសព្រះយេស៊ូនៅក្នុងឈាមនៅក្នុងឈាមពិសេសព្រះយេស៊ូ ចាអរគុណព្រះអង្គមានសរសើរព្រះអង្គនៅបទចុងក្រោយបន្តទៀតព្រះយេស៊ូវជាព្រះសង្គ្រោះចាអាមែនព្រះអង្គចាព្រះយេស៊ូវគ្រីស្ទគុណអរព្រគុណព្រះអង្គត្បិតគ្មាននាមឯណាដែលល្អប្រសើរនឹងពិរោះដូចជានាមព្រះអង្គចាព្រះយេស៊ូវគ្រីស្ទនៅឡើយត្បិតនាមទ្រង់គឺជានាមដែលសង្គ្រោះដល់មនុស្សទូទាំងពិភពលោកហើយមានតែនាមព្រះអង្គព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះដែលជាព្រះដែលពោរពេញដោយសេចក្តីស្រឡាញ់និងការអត់ទោសសេចក្តីសប្បុរសមេត្តាករុណាគ្រប់ពេលវេលាដល់អស់អ្នកណាដែលបានទទួលជឿព្រះអង្គនិងគោរពកោតខ្លាចដល់ទ្រង់ព្រះអង្គសូមឲ្យដង្ហើមនៃជីវិតទូបង្គំយើងខ្ញុំទាំងអស់គ្នាបានស្រែកថ្វាយដល់ព្រះអង្គថ្វាយព្រះទៅកាន់ព្រះអង្គជារៀងរាល់ថ្ងៃព្រះអង្គក៏ដូចជាអធិដ្ឋានទៅកាន់ព្រះអង្គជារៀងរាល់ថ្ងៃបម្រើព្រះអង្គគ្រប់ពេលវេលា ថ្វាយព្រះអង្គផែនដីអើយចូលច្រៀងថ្វាយដែលជាចេស្តាការសរសើរដល់ស្ដេចយើងព្រមអង្គក្រាបចងហើយសាមនក្រហើមពេលឮសូរព្រះនាមទ្រង់ខ្ញុំច្រៀងអបអរចំពោះស្នាមព្រះហស្ថទ្រង់ស្រឡាញ់ទ្រង់ជានឹងចាំថាវជាណាគ្មានអ្វីប្រៀបស្មើនឹងព្រះបន្ទូលដែលទ្រង់សន្យា គ្មានអ្វី គ្មានអ្វីប្រៀបស្មើនឹងព្រះបន្ទូលដែលទ្រង់ គ្មានអ្វី គ្មានអ្វីប្រៀបស្មើនឹងព្រះបន្ទូលដែលទ្រង់សន្យា ញមានពេលអធិដ្ឋានបញ្ចប់ទាំងអស់គ្នាហេឡេលូយ៉ាព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអរគុណព្រះអង្គសម្រាប់ជំរាបដោយទូបង្គំយើងខ្ញុំទាំងអស់គ្នាលើនឹងការដល់ព្រះអង្គសម្រាប់ថ្ងៃបរិសុទ្ធនៃទ្រង់សូមឲ្យព្រះជាម្ចាស់បានទទួលយកដែលអស់ពីចិត្តទូបង្គំយើងខ្ញុំទាំងអស់គ្នានិងអស់ពីព្រលឹងវិញ្ញាណអស់ពីគំនិតទូបង្គំយើងខ្ញុំទាំងអស់គ្នាផងដែរគុណអរគុណទ្រង់ក៏សូមទូលថ្វាយការសរសើរនឹងការព្រះអង្គនៅរាព្រឹកនេះព្រះអង្គហើយគុណថ្វាយដែរក្នុងព្រះនាមព្រះអង្គចាស់គឺអង្គព្រះយេស៊ូវគ្រីស្ទអេមែនចាអរគុណព្រះអង្គ